อ๋อบ้านดอมบองบอนดูจันเอ๋ยยมโซมเลียหาดังอ๊ะឆ្នាំកណ្ដាលបរិបទលោកតាស៊ិនស៊ីសមុតគឺនៅឆ្នាំ1933បទចម្រៀងដែលមានចំណងជើងថាចំប៉ាបាត់ដំបងរបស់លោកតាស៊ិនស៊ីសមុតគឺជាបទទី1របស់លោកតាត្រូវបានចាក់នៅក្នុងវង្សជាតិខ្មែរលោកតាស៊ិនស៊ីសមុតគឺជាកូនប្រុសតែម្នាក់គត់នៅក្នុងក្រុមគ្រួសារក្រុមតន្ត្រីរបស់លោកតាគឺមានឈ្មោះព្រះច័ន្ទរស្មីដែលសមាជិកមានរហូតដល់9នាក់លោកតាស៊ិនស៊ីសមុតមានសក្កណៈនៅខេត្តស្ទឹងត្រែងមិនខេត្តបាត់ដំបងទេចំពោះបទចម្រៀងដែលលោកតាសរសេរពីស្រុកកំណើតរបស់គាត់គឺមានតែបទគត់គឺបទទិត្រីសេកុងដែលច្រៀងដោយលោកស្រីហ៊ុយមាសក្រៅពីឧបករណ៍ទ្រនិងហ្គីតាលោកតាក៏ចេះលេងឧបករណ៍តន្ត្រីផ្សេងទៀតដូចជាម៉ង់ដូលីនស្គរដៃនិងខ្លុយបទចម្រៀងឧត្តមដួងចិត្តគឺលោកតាស៊ិនស៊ីសមុតបាននិពន្ធជូនភរិយារបស់គាត់គឺលោកស្រីខាវថងញុតនៅពេលដែលលោកស្រីពពុះកូនច្បងនៅឯខេត្តស្ទឹងត្រែងយើងឃើញថាបទចម្រៀងភាគច្រើនដែលលោកតាសរសេរគឺសរសេរពីខេត្តបាត់ដំបងហើយមូលហេតុពីក្រោយនឹងនឹងគឺដោយសារតែលោកតាបានចំណាយពេលវេលាវ័យក្មេងរបស់គាត់រស់នៅក្នុងខេត្តបាត់ដំបងចឹងហើយទើបមានអនុស្សាវរីយ៍ពីខេត្តបាត់ដំបងនឹងច្រើនជាងខេត្តកំណើតរបស់គាត់បាទលោកតាសុនសមុទ្រត្រូវបានអញ្ជើញចូលរួមឲ្យធ្វើជាអ្នកចម្រៀងនៅក្នុងវង់ភ្លេងព្រះរាជទ្រព្យដោយព្រះមហាក្សត្រត្រីយ៉ានីកុសុមៈនារីរតន៍សេរីវឌ្ឍនាដោយផ្ទាល់ព្រះអង្គហើយមួយទៀតបេសកកម្មក្រៅប្រទេសដំបងរបស់គាត់ជាមួយនឹងវង់តន្ត្រីព្រះរាជទ្រព្យគឺគាត់បានធ្វើដំណើរទៅសាធារណរដ្ឋប្រជាមានិតចិនក្រៅពីប្រទេសចិនសង្ហបុរីឥណ្ឌូនេស៊ីជប៉ុនបារាំងហើយលោកតាក៏ធ្លាប់ទៅទស្សនកិច្ចនៅទ្វីបអឺរ៉ុបក៏ដូចជានៅសហភាពអឺរ៉ុបរួមផងដែរអ្វីដែលកាន់តែពិសេសនោះបើតាមដងពីក្រុមគ្រួសាររបស់លោកតាគឺគាត់ចូលចិត្តចិញ្ចឹមមាន់ជលឬគេនិយាយតៗគ្នាថាឲ្យតែចម្រៀងស្នេហារបស់លោកតាចិនស៊ីសមុទ្រគឺសុទ្ធតែជារឿងផ្ទាល់ខ្លួនរបស់គាត់តាមពិតមិនមែនទេមិនខុសអីពីសិល្បៈកសបថ្ងៃរឿងខ្លះគឺជារឿងពិតរបស់លោកតាហើយរឿងខ្លះទៀតមិនមែនជារឿងពិតរបស់លោកតាទេគឺលោកតាស្ដាប់រឿងគេហើយគេសំណូមពរឲ្យលោកតាសរសេរហើយរឿងដែលកាន់តែអស្ចារ្យទៀតនោះចាស់គឺថាមានសិស្សៗជាច្រើនចាស់ចោមរោមលោកណាហើយដូចថាលោកនឹងសំឡេងលោកចឹងទៅតាមឡាមមកដល់មកចាស់លោកតែម្ដងចាស់គាត់តែចង់ឲ្យលោកជៀងឲ្យស្ដាប់តែប៉ុណ្ណឹងទេហើយលោកតាគឺជាមនុស្សដែលស្ងៀមស្ងាត់ក៏អត់សូវចេះមាត់កច្រើនទេគាត់ជាចំណាយពេលវេលានៅម្នាក់ឯងក្នុងការនិពន្ធជួបគ្នានៅក្នុងកម្មវិធី89ឆ្នាំនៃកម្រងអនុសាវរីយ៍នឹងការចងចាំនៅថ្ងៃទី28សីហាឆ្នាំ2022នៅ The Future Factory យប់មិញនរណាញញឹមដាក់បងគឺសរនោះឡងបងឃើញញញឹម